បើសិនជាទូរស័ព្ទបងប្អូនខ្លះចូលលុយទៅវាកាត់អស់1សេន2សេន3សេនអញ្ចឹងទៅបងប្អូនអញ្ចឹងយើងដូរលុយអាចនឹងអត់គ្រប់ទេលុះត្រាដែលយើងឧទាហរណ៍ថាយើងបញ្ចូល1រៀលទាល់បញ្ចូលថែម50សេនទៀតប៉ុន្តែ50សេនគេអត់ឲ្យទេតបញ្ចូល1រៀលទៀតអញ្ចឹងឡើង2រៀលអញ្ចឹងកុំឲ្យខាតលុយបងប្អូនយើងត្រូវផ្ដាច់គម្រោងនឹងចោលសិនទៅបងប្អូនអញ្ចឹងដើម្បីផ្ដាច់គម្រោងហ្នឹងបើបងប្អូនអត់ចេះឆែកញញញ៉ៃបងប្អូនទេឬក្រុមហ៊ុនបងប្អូនអ្នកចុចតាមខ្ញុំមកបាទចុច12004បាទអញ្ចឹងយើងបញ្ជូនណាបងប្អូន1204បាទយើងបញ្ជូនមកហើយយើងបើក speaker នេះបងប្អូនឲ្យគេនិយាយឲ្យក្រុមហ៊ុន សូមស្វាគមន៍មកកាន់ក្រុមហ៊ុន Smart បាទអញ្ចឹងក្រុមហ៊ុនគេនិយាយ សូមចុចលេខ1 បើអញ្ចឹងយើងស្ដាប់ខ្មែរយើងប៉ះអានេះបងប្អូនយើងចុចលេខ1មកមិញគេឲ្យចុច ដើម្បីទទួលបានជំនួយរហ័សសូមជ្រើសរើសជំរើសមនុយឲ្យបានត្រឹមត្រូវឥឡូវយើងស្ដាប់គាត់មិនតិចសិន បានព័ត៌មានដែលអ្នកត្រូវការឬជួបជាមួយភ្នាក់ងារណាមួយរបស់យើងបញ្ចូលលុយមានឱកាសឈ្នះលុយសុទ្ធទូរស័ព្ទ ដាំតិចសិនបងប្អូនកន្លែងហ្នឹងតើតែដល់ពេលគេឲ្យយើងចុចបន្តទៀតចាំយើងចុចលេខ1 កាត់កោនិង app ធនាគារឥឡូវនេះសេវាកម្មហៅចេញរបស់អ្នកត្រូវបានផ្អាកដំណើរការសូមធ្វើការបញ្ចូលលុយដើម្បីបើកដំណើរការឡើងវិញសម្រាប់ព័ត៌មានអំពីគម្រោងនិងសេវាកម្មរបស់ ដល់ឡើយហ្នឹងបងប្អូនចុចលេខ1 សម្រាប់ព័ត៌មានអំពីអ៊ីនធឺណិត Wi-Fi ដើម្បីពិនិត្យមើលគម្រោងបច្ចុប្បន្នរបស់ ដល់ពេលចុចលេខ1ហើយយើងចុចលេខ0ហ្មងដល់បងប្អូនជួបជាមួយក្រុមហ៊ុនយើងចុចលេខ0បាទអញ្ចឹង ខាច់ចូលរបស់លោកអ្នកនឹងត្រូវបានថតចម្លងក្នុង ហើយបងប្អូនអញ្ចឹងបន្តិចទៀតគេនឹងលើកឲ្យបើសិនជាគេអត់រវល់តែបើសិនជាគេជាប់រវល់ច្រើនយើងរៀងចាំមួយសន្ទុះហ្នឹងបងប្អូនចាំតិចឬក៏បើយូរពេកយើងចុចភាសាទៀតមក សន្ទនាជាមួយសហការីយើងខ្ញុំ បន្តិចទៀតក្រុមហ៊ុនគេលើកហើយ ដើម្បីវាយតម្លៃសហការីនោះលើគុណភាពនៃការផ្ដល់ ចុចទៅប៉ុណ្ណឹងណាបងប្អូនលេខ1លេខ1លេខ0 ដល់10ការហៅរបស់លោកអ្នកត្រូវបានភ្ជាប់ទៅកាន់ភ្នាក់ងារ Smart បាទភ្ជាប់ទៅភ្នាក់ងារអញ្ចឹងពេលគេលើកបងប្អូនប្រាប់ ចុះខ្ញុំជ្រាបសួរតើបងមានចម្ងល់អ្វីបងជួយបានទេបង បាទឃើញបងប្អូនអញ្ចឹងគេលើកណាអញ្ចឹងបងប្អូនមិញលើសំឡេងគាត់លើកអីប្រាប់ទៅភ្នាក់ងារគេបាទបងប្អូនសួរឲ្យគេបិទគម្រោងចាស់របស់យើងចោលទៅបាទហើយយើងធ្វើតាមណែនាំគេណាឧទាហរណ៍ថាគេឲ្យគេផ្ដាច់ហើយឲ្យយើងបិទទូរស័ព្ទមួយផ្លេតអញ្ចឹងណាបិទហើយយើងបើកវិញចាំយើងបដូរលុយបាទបដូរអាលុយដែលយើងបញ្ចូលហ្នឹងបងប្អូនប៉ុន្តែយកល្អបងប្អូនទេទៅក្រុមហ៊ុនសិនណាទេទៅក្រុមហ៊ុនឲ្យគេផ្ដាច់ហើយយើងបញ្ចូលលុយកុំឲ្យវាកាត់ទៀតបាទបើ